អស់លោកស្រីប្រិមមទីនាមយទីរាប់អានការជំលះនៃប្រជាជនអាមេរិកតែងតែជាសញ្ញានៃការបង្ហូរឈាមនៃជាតិសាសន៍ដតីព័រមាននេះឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក កាលពីថ្មីថ្មីនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจไบเดนបានធ្វើការប្រកាសស្ដីពីការដកទ័ពចេញពីប្រទេសអាហ្កានីស្ថានទាំងអស់ក្នុងរយៈពេលតែប៉ុន្មានខែប៉ុណ្ណោះដែលផ្ដល់ឱកាសដល់ក្រុមតាលីបង់អាចឈានទៅដល់ការគ្រប់គ្រងប្រទេសទាំងមូលរួមទាំងទីក្រុងកាប៊ុលគិតត្រឹមថ្ងៃទី15ខែសីហានេះឯងជាមួយគ្នានេះដែរលោកโจไบเดนបានបង្ហោះសារមួយលើគណនីហ្វេសប៊ុកផ្ទាល់ខ្លួនរបស់លោកដោយ មានពាក្យមួយឃ្លាដែលប្រឆាំងពីក្រុមសិលធម៌ទាំងស្រុងនោះគឺពេលសកម្មរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្កានីស្ថានជាងមួយឆ្នាំនេះគឺមិនមែនកសាងប្រទេសនោះឡើយរឿងរ៉ាវដែលបានកើតឡើងខាងលើនេះ បានធ្វើឲ្យយើងនឹកគិតដល់ប្រវត្តិសាស្ត្ររបស់យើងដែលធ្លាប់ជួបនិងឆ្លងកាត់យ៉ាងវេទនានៅក្នុងចន្លោះឆ្នាំ 1970 ដល់ឆ្នាំ 1975 ដែលសហរដ្ឋអាមេរិកជាអ្នកផ្គត់ផ្គង់ទាំងថវិកានិងយោធាអស់រយៈពេលប្រមាណ 5 ឆ្នាំដល់រដ្ឋាភិបាលដែលដឹកនាំដោយសេនាប្រមុខលន់នល់ស្រាប់តែផ្ដាច់ជំនួយទាំងស្រុងដែលជាហេតុនាំឲ្យខ្មែរក្រហមមានលទ្ធភាពគ្រប់គ្រងប្រទេសកម្ពុជាទាំងមូលនៅគ្រានោះដែរ បន្ទាប់ពីប្រកាសផ្ដាច់ជំនួយដល់រដ្ឋាភិបាលសេនាប្រមុខលន់នល់រួចមកសហរដ្ឋអាមេរិកក៏បានបញ្ជូនអធិរាជកិច្ចមកកាន់ទីក្រុងភ្នំពេញដើម្បីជំលះអ្នកធ្វើការក្នុងស្ថានទូតរបស់ខ្លួនស្រដៀងទៅនឹងអ្វីដែលទើបតែកើតឡើងថ្មីៗនេះនៅឯទីក្រុងកាប៊ូលនេះឯងមេរៀនជាច្រើនដែលយើងអាចរៀនពីបញ្ហាខាងលើប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគឺក្នុងនាមជារដ្ឋឯករាជ្យយើងមិនត្រូវឲ្យបរទេសមួយ ណាមកចូលដៃលូកិច្ចការផ្ទៃក្នុងរបស់យើងឡើយព្រោះគេមកដើម្បីតែប្រយោជន៍របស់គេតែប៉ុណ្ណោះប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក